ប់អារម្មណ៍កំណប់អារម្មណ៍វាជីកគោះបាក៏កាយស្វាគមន៍មកកាន់វគ្គជីកកោះបកកកាយនៅក្នុងកម្មវិធីកំណប់អារម្មណ៍ចាតារាកញ្ញារបស់យើងទាំងពីរឌួងកំពុងតែត្រៀមខ្លួនចាភ័យហ៎ដល់វគ្គហ្នឹងដល់វគ្គហ្នឹងតិចតួចដែរបងចាបែរដងលោតចឹងដល់ក្រៅនេះឃ្លីមកអូសរសៃនេះគឺសំខាន់សំខាន់ច្រើនហ្មងដល់ថាវិធីកោះត្រូវសួរអីខ្លះមកត្រៀមសំណួរត្រូវឆ្លើយឲ្យត្រូវចម្លើយថាត្រូវមិនឲ្យវាសាកសំចម្លើយបងចាមានសួរអីសួរតែសំណួរដែរខ្លួនឯងចង់ដឹងហើយទស្សនិកជនក៏គាត់ចង់ដឹងបាទចាសុខសប្បាយលោកជាឡៃអឺមើលមុខដឹងសុខសប្បាយសុខកញ្ញាលីដាវិញចាដូចគ្នាបងចាលោកជាឡៃអឺធ្លាប់តែបង្ហាញមុខតាមរយៈការសម្ដែងរឿងនិងការថតអីផ្សេងផ្សេងតែអត់ទាន់បានដឹងថាលោកជាឡៃមានបងប្អូនទាំងអស់ប្រហែលនេះអឺសម្រាប់ខ្ញុំមានបងប្អូន4នាក់បងអ្នកស្រីប្រហែលអឺស្រីម្នាក់គត់ហ្មងម្នាក់គត់ហ្មងបាទហើយគេនោះប្រហែលផងអូហើយនោះជាឡាយកូនទីប្រហែលអឺកូនទី2កូនទី2ចាបាទហើយចុះចំពោះលីដាវិញមានបងប្អូនប៉ុន្មានអ្នកដែរចាសម្រាប់នាងខ្ញុំមានបងប្អូន4នាក់ចាជាកូនទី3កូនទី3ចាចាបងអូនប្រុសឥឡូវគាត់ក៏ជាអ្នកសិល្បៈដែរណាចាគាត់ក៏ជាអ្នកសិល្បៈដែរបងចាចាអឺលោកជាឡាយបើតាតែមើលទស្សនិកជនគាត់មើលក៏ច្រើនតែហៅលោកជាឡាយថាជាកូនកាត់ចិនកាត់ចិនមែនអត់អឺបើហៅនិយាយទៅវាត្រូវហើយកូនកាត់ចិនមិនម្លាក់បាំងមកបុកកូនចិនហើយបើថាយើងកូនកាត់អឺប្រទេសឯផ្សេងផ្សេងគេណាស់តែជឿអឺហើយមែនតើអត់កូនកាត់ចិនហ្នឹងបាទមែនតើចាបើហៅជាចាស់ចិនច្រើនហ្នឹងណាគួរសមដែរវត្តរៀបទូចតែដល់ពេលឥឡូវភ្លេចអស់ហើយខាងត្រូវយូរចាចាចង់ដឹងលោកឪពុកអ្នកម្ដាយចាលោកអ្នកមានគុណទាំងទីនៅពេលនេះគាត់លោកមានប្រជជនប្រមាណហើយអឺប្រជជនគាត់ប្រហែលជា5ជាងអូចាហើយចុះលីដាវិញប៉ាម៉ាក់ចាប៉ាម៉ាក់នាងប៉ាគាត់អាយុ56ម៉ាក់គាត់5ជាងដែរចាចាលោកជាឡាយបងប្អូនដូចជា3អ្នក4អ្នកហ្នឹងមានអ្នកណាដែលគាត់ជាអ្នកសិល្បៈដូចគ្នាមើលតាមខ្ញុំមើលទៅអត់ហ្មងអត់ហ្មងគាត់ឃើញកាមេរ៉ាគាត់ខ្លាចទៅដូចខ្ញុំដវងចឹងដវងឃើញកាមេរ៉ាខ្លាចញ័រតតាប់ហ្មងចាអញ្ចឹងមកគ្រូសាមានតែលោកជាឡៃម្នាក់ទេបាទនិយាយទៅមកបងប្អូនមកនិយាយពូជហ្មងតាំងពីបងប្អូនចដូនមួយចដូនអីមិនដែលមានម្នាក់ពីសិល្បៈអីទេគឺខ្ញុំម្នាក់ឯងចឹងកាត់តាមម្នាក់គេប្រហែលជាដោយមកម្នាក់មួយបាទហើយចុះលីដាក្រៅពីប្អូនប្រុសតើមានអ្នកណាទៀតទេដែលមានខ្សែជាសិល្បៈនៅក្នុងមកក្រុមគ្រួសារមាន3នាក់បងចាមានបងស្រីនាងខ្ញុំជាមួយនឹងប្អូនប្រុសចាដែលស្រឡាញ់នៅវិស័យសិល្បៈប៉ុន្តែឥឡូវទូចមួយទៀតក៏ស្រឡាញ់ដែរអូដងតាំងពីក្មេងចាអូចង់នៅផ្ទះជាងរហូតចឹងហ្នឹងចាបងអាយុប៉ុន្មានឯង11ឆ្នាំចាឃើញថាគាត់ស្រឡាញ់វិស័យសិល្បៈប៉ុន្តែមិនទាន់ដឹងថាគាត់ចាប់យកចំណុចមួយណាទេចាស្រីឬប្រុសស្រីអឺស្អាតនេះស្អាតនេះបងអញ្ចឹងហ៎ម្យ៉ាងម្នាក់តាមបងទៅទៅចាលោកជាឡាយបើតាមដែលមើលប្រវត្តិដែលចាក្រុមតារារបស់យើងក៏បានសម្ដែងមេញមេញគឺពីដំបូងឡើយលោកគឺជាចា Fresy ដែលបានចូលរួមប្រកួតប្រកួតប្រជែងចាបន្ទាប់ពីប្រឡង Fresy ហើយក៏បានទទួលការងារសិល្បៈច្រើនដែរចាចុះចាំបានទេថារឿងដំបងដែលលោកទទួលសម្ដែងជារឿងអីដែរអឺការវិញជាប់ក្រុម Fresy ភ្លាមភ្លាមហ្នឹងគឺខ្ញុំបានទទួលរឿងមួយគឺរឿងអដងអកបាំងហ្នឹងគឺខ្ញុំចូលស
ំដែងរឿងដំបងតែម្ដងចាបាទតែបាក់អីការសម្ដែងលើដំបងចឹងអូបើថាអត់ប្របាក់មានចប់ហ្នឹងវាអត់ប្របាក់មានតែផ្លែងហ្នឹងបងចូលដំបងគាត់ដល់ឃើញកាមេរ៉ាញ័រដៃទៅជើងញ័រធ្វើរឿងតាត់ហ្មងចាក៏អាចចាំបានថាឈុតមួយណាដែលពិបាកសម្ដែងជាងគេក្នុងរឿងហ្នឹងឬដំបងរបស់យើងសឹងគ្រប់ឈុតហ្នឹងសឹងគ្រប់ឈុតចាបាទហើយអញ្ចឹងសុំសួរតលីដាថាតើស្គាល់កាមេរ៉ាលើដំបងតាមរយៈការសម្ដែងជាអ្វីដែរចាបើនិយាយពីខ្សែភាពយន្តវិញគឺរឿងសង្គ្រាមកូនភ្លោះសង្គ្រាមកូនចាស្នាដៃរបស់លោកគ្រូសុកសុធនអូចាហើយមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលបានសម្ដែងនៅលើដំបងសម្រាប់នាងខ្ញុំលើដំបងគឺភ័យមែនតើភ័យដល់ថ្នាក់បងស្អិតបាត់ដៃស្អិតបាត់ជើងអត់ដល់គ្នាដល់គ្នាដល់គ្នាមិនខុសគ្នាប៉ុន្មានភ័យខ្លាំងណាស់ព្រោះថាពេលដែលចូលមកក្នុងវិស័យសិល្បៈហ្នឹងអត់មានបានដូចថាយើងមានសាលាយើងរៀននៅសាលាអីរបៀបសម្ដែងរបៀបអីអត់ទាន់មានទេបញ្ចប់ពីការសិក្សាធ្វើការងាររ៉ូស៊ីបញ្ចប់អំពីការងាររ៉ូស៊ីឈ្មោះចូលសិល្បៈតែម្ដងដល់ពេលអញ្ចឹងវាដូចថាវាពិបាកវាពិបាកតែបើសិនជាយើងចេះតែស្ដាប់តាមវងរៀនច្បងឬក៏អ្នកណែនាំរឿងទៅយើងចេះតែអភិវឌ្ឍខ្លួនយើងណាបើយើងឃើញរូបព្រោះថាយើងស្រឡាញ់ខាងនោះដែរចាត្រឹមត្រូវចុះបាទនិយាយពីជីវិតជាតារាវិញចាលោកជាឡាយគាត់ថាជីវិតជាតារាមួយរូបពិបាកឬក៏ងាយស្រួលខ្ញុំគិតថាជាលក្ខណៈធម្មតាដូចមហាជននឹងដែរយ៉ាងហ៎បាទខ្ញុំគិតថាជាពោះថាតារាហើយមនុស្សទូទៅក៏ដូចគ្នាដែរបាទគាត់ថាមួយនេះយើងគាត់ថាយើងចេញតាមទូទៅគេស្គាល់ការច្រើនប៉ុណ្្នឹងឯងហើយបើសិនជាមហាជនទូទៅជនគាត់ធ្វើការខាងក្រុមហ៊ុនឬអីហ្នឹងទៅគាត់មិនសូវជាបានចេញទូទៅគេអត់ធ្វើស្គាល់ប៉ុណ្្នឹងទេចាចុះចំពោះសេរីភាពក្នុងការដើរហើរក្នុងការចាតាក់ទងជាមួយមិត្តភ័ក្តិឬក៏ទៅញ៉ាំអីនៅខាងក្រៅអីចឹងមិនដែរអឺចំពោះខ្ញុំដូចធម្មតាជីវភាពដូចធម្មតាជាមួយទៅបីថាមានគេស្គាល់ច្រើនឬមិនគាត់ថាមានគេឈ្មោះកាន់នេះគាត់នឹងធម្មតាជាមួយមិត្តភ័ក្តិទៅណាអ្វីដែលខ្ញុំចង់ធ្វើគឺខ្ញុំធ្វើអូអ្វីខ្ញុំចង់ទៅណាទៅចង់ទៅញ៉ាំស្អីគឺខ្ញុំអត់មានខ្វល់ទេនិយាយទៅចាខ្ញុំគិតថាជីវិតរស់នៅមិនថាជាតារាគឺមិនថាជាមហាជនបើយើងទៅជាតារាក៏ដោយក៏យើងធ្វើជាអ្នកណាចេញមកពីប្រភពមនុស្សតែមួយដែរចាត្រូវបាទចុះលីដាវិញនៅពេលដែរនៅពេលនេះគណៈពេលនេះគឺគេឈ្មោះរបស់យើងគឺបានគេស្គាល់ច្រើនអញ្ចឹងពេលដែលយើងទៅណាមកណាគឺបើកចំហឬក៏យ៉ាងម៉េចដែរសម្រាប់នាងខ្ញុំគឺទៅណាមកណានាងខ្ញុំបើកចំហចាមិនថានាងខ្ញុំតែងខ្លួនស្អាតឬក៏អត់ស្អាតអីទៅគឺនិយាយទៅលក្ខណៈមួយចំហហ្មងចាសំសួរទៅលោកជីឡាយថាតើរឿងមួយណាដែលធ្វើឲ្យទូតសិកជនស្គាល់រូបលោកបានច្បាស់កាលហ្នឹងពេលដែលខ្ញុំលេងរឿងអណ្ដូងកម្ពុជាអូតអណ្ដូងអានកំបាំងហើយហ្នឹងគឺខ្ញុំបានថតរឿងផ្សេងផ្សេងដូចជារឿងភាកតាមបាយ័នតែរឿងដែលគេចាប់អារម្មណ៍ច្រើនគឺរឿងដែលខ្ញុំថតជាមួយនឹងជាសម្បត្តិហើយនឹងកញ្ញាកានីសាគឺរឿងត្រៀមចិត្តសម្រាប់ឈឺអូតែរឿងហ្នឹងវិញគេទស្សនិកជនចាប់អារម្មណ៍ជារឿងខ្លាំងមែនតើបាទចាលោកជីឡាយបាទតាដែរចំណងចំណងចិត្តរបស់ខ្លួនឯងផ្ទាល់រឿងភាកនិងរឿងដុំចូលចិត្តសម្ដែងរឿងអីជាងគេបើបានតែពីរក៏ល្អដែរបងកាងគេក៏ច្រើនបើបានដឹកនាំឲ្យផ្ដល់ឱកាសឲ្យទេចាក៏ប៉ុន្តែសម្រាប់ខ្ញុំស្រឡាញ់ទាំងពីរស្រឡាញ់ទាំងពីរណាបាទទាំងរឿងដុំទាំងរឿងភាកបាទតែខ្លះបើថារឿងដុំស្រួលយកលុយជាងមិនអូយគួរស្គាល់ថារឿងដុំវាស្រួលយកលុយជាងតែថាស្មិចបើនិយាយមើលកាងគេក៏ច្រើនក៏ល្អម្យ៉ាងណាមិនដឹងបើបានទាំងពីរក៏ល្អបើបាន6ក៏បានចាបាទហើយចុះចំពោះកញ្ញាវិញចូលចិត្តរឿងដុំឬក៏រឿងភាកជាង
ចាសម្រាប់ខ្ញុំក៏ដូចបងលឹមចលាយដែរបាទគាត់ថារឿងដុំយើងងាយស្រួលហើយក៏ឆាប់ចប់តែរឿងភាកយើងប្រើពេលយូរប៉ុន្តែយើងដូចថាមានការធ្វើការងាររយៈពេលយូរអង្វែងជាមួយនឹងបងបងសិល្បៈក្រុមការងារទៅផលិតករទាំងអស់ប៉ុន្តែបើសិនជាការដូចថារឿងដុំហើយនឹងរឿងភាកហ្នឹងដើរទៅទំគ្នាក៏បានដែរចាសង្កត់ឆ្លាតដូចនិយាយចឹងហ្នឹង3ថ្ងៃខាងនេះ3ថ្ងៃក៏ប្រហែលបាន2ក៏ល្អដែរចាចាចុះក្នុងមួយថ្ងៃក្នុងថាដែលទទួលថតកុនចាអញ្ចឹងបាទថតអញ្ចឹងយើងបែងចែកពេលវេលាបានគ្រប់គ្រាន់ដែរអូបើសិនជាមានគេតាក់ទងមកច្រើនអឺយើងអាចបែងចែកតន់តែបើសិនជារឿងច្រើនពេកក៏យើងហៅថាសុំបច្ចាបណ្ឌិតកម្មខ្ញុំប្រាប់គាត់ថាត្រង់ទៅថាបងខ្ញុំអត់សូវមានពេលទេដល់នោះគាត់ប្រាប់ឲ្យគាត់យើងនិយាយប្រាប់គាត់ត្រង់អញ្ចឹងទៅក៏បើយើងហៅថាពេលយើងទទួលការងារគេហើយពេលវេលាយើងអត់ឲ្យគេខ្វះហើយគេយើងគិតមើលថាពេលដែលគេធ្វើការគេត្រូវការងាររបស់គេឲ្យបានដល់ទៅមុខហើយបញ្ញាស្ទះតែយើងម្នាក់វាអត់កើតដែរហ្នឹងចា៎ត្រូវចឹងមុននឹងយើងទទួលការងារលុះត្រាតែយើងច្បាស់ជាមួយនឹងការងារហ្នឹងសិនណាបាទបាទយើងច្បាស់នឹងការងាររបស់យើងដែរថាយើងមានពេលវេលាគ្រប់គ្រាន់សម្រាប់ឲ្យគេបានឬក៏អត់ចា៎បាទតាមតែអត្តចរិតរបស់លោកជាឡៃផ្ទាល់ក៏ថារឿងបែបណាចាតួអង្គអត្តចរិតនៃចាតួប្រុសបែបណាដែលលោកជាឡានចូលចិត្តសម្ដែងឥឡូវខ្ញុំចង់ចូលចិត្តទាំងអស់អត់ទៅនេះតើថាសុំឲ្យថាទួលប់ក៏ដោយទួលក៏ផ្លែក៏ដោយខ្ញុំត្រូវរៀនលេងចេះអស់មកចេះអស់ព្រោះថាជឿថាជាអ្នកសំដែងបាទមិនតន់ចេះអស់តែបើសិនជាអ្នកដឹកនាំគាត់ផ្ដល់ឱកាសឲ្យយើងក៏ខំប្រឹងអភិវឌ្ឍខ្លួនយើងឲ្យបានខ្លាំងជាងដែរមិនថាកំសត់មិនថាក៏ផ្លែតែបើសិនជាយើងក៏ផ្លែមិនដល់សុំឲ្យគាត់ជួយប្រាប់យើងទៅយើងជាលួចស្ទីលតាមគេឬក៏តាមបងបងដែលក៏ផ្លែឬបងគ្រឿងឬបងពាក់មីឬអីផ្សេងផ្សេងដែលផ្លែទៅយើងចេះតែលួចមើលអ្នកដែលចេះហើយបងបងចម្រុងអីចឹងណាបងចាបាទចូលតែរៀមច្បងមកយើងបាទបាទហើយចំពោះលីតាវិញចូលចិត្តសម្ដែងជាតួបែបណាដែរចាសម្រាប់ខ្ញុំដូចគ្នានិយាយទៅនៅក្នុងមកការសម្ដែងនេះខ្ញុំទទួលបានមើលរឿងមនោចេតនាការលបលបអីហ្នឹងមានអស់ហើយចាប៉ុន្តែមិនទាន់ដឹងថាការសម្ដែងជាលក្ខណៈទាំងអស់ហ្នឹងខ្ញុំទទួលបានប្រមាណភាគរយនេះពីមហាជនទេតែសម្រាប់ខ្ញុំគឺអ្វីដែលដូចបងគាត់មានប្រសាសន៍អញ្ចឹងឲ្យតែខាងលោកអ្នកដឹកនាំរឿងគាត់ដាក់ឲ្យគឺនាងខ្ញុំត្រូវតែធ្វើតែមិនប្រកាសថាធ្វើបាន 100% ទេចាចំណុចហ្នឹងឲ្យគាត់ថាពួកយើងធ្លាប់តែសម្ដែងជាតួអង្គមួយដែលវាមើលម៉ាត់ចំពោះភាពរៀបសាហើយគាត់ដាក់តួអង្គជារបៀបកំ plock កំ plain ឬតួលំលប់យើងមិនទាន់ថាយើងអាចវិវត្តខ្លួនឯងបានតែបើយើងទាន់ដឹងថាយើងអាចលេងបានកម្រិតណាទេអញ្ចឹងព្រោះតារាតែអ្នកដឹកនាំគាត់ឥឡូវយើងខ្វះខាតអីគាត់ជួយប្រាប់សំខាន់លើខ្លួនយើងតែយើងស្ដាប់គាត់ដំបូងមួយមកគាត់ថាយើងគាត់ប្រាប់យើងមកយើងត្រូវថាចង់ធ្វើថាយើងត្រូវធ្វើមិនមិនពេលសម្ដែងបាទហើយចុះបើគិតជារឿងភាកដែលបានដាក់បញ្ចាំងនៅលើកញ្ចក់ទូរទស្សន៍តើកញ្ញាបានសម្ដែងបានប្រមាណរឿងហើយដូចជា5 6រឿងហើយបងច្រើនចាចាឈានជើងចូលនៅក្នុងវិថីសិល្បៈតើមានដែរជួបប្រទះឬណាដែលធ្វើឲ្យលីដាចាខកចិត្តជាងគេទេសម្រាប់ការសម្ដែងបងចាអដូចជាអត់មានការខកចិត្តអីផងបងតែគាត់ថាទន្ទឹមនឹងដូចថាដើរទៅវាមានជួបផលលំបាកខ្លះងាយស្រួលខ្លះទៅតាមទីតាំងទីកន្លែងអញ្ចឹងណាបងចាផលលំបាកអ្វីខ្លះទេសម្រាប់ការចូលក្នុងវិស័យសិល្បៈនេះខ្ញុំមានផលលំបាកទី1នោះគឺពេលដែលខ្ញុំចូលដំបូងខ្ញុំអត់មានយានជំនិះសម្រាប់ធ្វើដំណើរទៅណាមកណាទេចាពេលដែលខ្ញុំទៅថតគឺនាងខ្ញុំជិះម៉ូតូដប់ទៅថតអញ្ចឹងណាបងដំបូងតានាងខ្ញុំ
សន្សំលុយបានដើម្បីទិញឡានជិះហើយអ្វីដែលនាងខ្ញុំដកជាប់អ្វីដែលនាងខ្ញុំឈឺចិត្តជាងគេនៅពេលដែលនាងខ្ញុំទៅសម្ដែងជាមួយនឹងតួអង្គម្នាក់គាត់ល្បីខ្លាំងណាបងចាខ្ញុំថតចប់ខ្ញុំសូមគាត់ជិះឡានជាមួយចាប៉ុន្តែសំបីតែចម្លើយឆ្លើយថាគាត់ឲ្យជិះឬក៏មិនឲ្យជិះអត់មានទាំងអស់ចាដល់ពេលអញ្ចឹងទាំងអស់នេះគឺជាភាពឈឺចាប់របស់ខ្ញុំនិយាយទៅក្នុងដំណើរជីវិតរបស់ខ្ញុំមានភាពឈឺចាប់ច្រើនកលុកកលក្ខបាទចាដើរទៅទន្ទឹមគ្នាចាបាទអញ្ចឹងសូមសួរទៅលោកជាឡៃលោកជាតារាមួយឌួងដែលមានគេឈ្មោះល្បីល្បាញស្រាប់ទៅហើយហេតុអីបានជាលោកចូលរួមប្រកួតនៅក្នុងកម្មវិធី Astra World 2013ចំណុចនេះគឺល្អបំផុតសម្រួលនេះក៏ប៉ុន្តែចែកក៏ខ្ញុំធ្លាប់តែសម្ដែងធ្លាប់ផ្សាយពីជនរឿងផ្សេងផ្សេងហើយខ្ញុំចង់ដឹងថាកម្មវិធីស្រាវអវត្តហ្នឹងគាត់បានមានទូឆាផ្ដល់បទពិសោធន៍យ៉ាងច្រើនទាំងអស់ទាំងម្ដងគឺគ្រប់ទម្រង់គ្រប់វិស័យដែលយើងគាត់ដាក់វិញ្ញាសាឲ្យណាអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំចាប់អារម្មណ៍នឹងកម្មវិធីនេះបានខ្ញុំស្ម័គ្រចិត្តចូលរួមកម្លងប្រកួតកម្មវិធីអប្សរាវត្តនេះហើយតែបានខ្ញុំបានដល់អត្ថប្រយោជន៍ច្រើនមែនពីកម្មវិធីនេះបាទពោលថាមួយយសាសឹងគ្រប់ហើយខ្ញុំនឹងលេងតាមអប្សរាវត្តចាដល់ជាទៅតាមមួយយសាខ្លាំងក៏យងមិនដែរជួបយើងជាទៅនឹងខុសត្រូវអីជាទៅសូមបងប្អូនទស្សនាក៏ប្រកាន់ចាលោកជាឡាយដូចជាបានទទួលពានរង្វាន់គ្រប់ពេលវេលាល្អខ្ចោះទៀតណាបាទនឹងហើយបាទចង់ដឹងថារយៈពេល1ឆ្នាំនៃការប្រកួតក្នុងអប្សរា Award នឹងតើជាការសម្ដែងរបស់លោកជាឡាយដែលលោកជាឡាយខំមកឲ្យតាន់មកពេញមួយឆ្នាំនឹងឬក៏ជាអតិចរិតពីធម្មជាតិរបស់លោកជាឡាយមកអត់ផងគឺជាធម្មជាតិរបស់ខ្ញុំទេគឺថាព្រោះថាយើងការងារជាមួយយើងគ្រប់ការងារទៅក៏វាជាល្អមិនដែរព្រោះថាជាបត់ចត់ច្បាស់លាស់នឹងការងាររបស់យើងដែរឧទាហរណ៍បើសិនជាគេរៀបចំឆាកឥឡូវបើសិនជាយើងមកអត់តាន់យើងត្រូវខកប្រាប់គេមុនមកប្រាប់ដល់បងឥឡូវខ្ញុំប្រហែលជាខ្ញុំមានបញ្ហាទីទួខ្ញុំប្រហែលខ្ញុំលែតអញ្ចឹងខ្ញុំអត់តាន់បានទៅដល់ទេចាំហ្នឹងស្វែងរងចាំបន្តិចទៅហ្នឹងខ្ញុំប្រាប់គេទៅជួនកាលគេរៀបចំកាមេរ៉ាគេការងារគេច្រើនដល់ចឹងដល់ពេលស្នឹងចាំយើងម្នាក់គេខាតការងារព្រោះចេញតាចេញថតថ្ងៃតាឡានកង់ឡានប្រវល់គឺលុយគេចេញរហូតហើយចាហើយយើងទទួលការងារគេហ្នឹងដូចជាការយើងគ្រប់ការងារហ្នឹងគឺក្រុមហ៊ុនរបស់គេដែរដូចយើងត្រូវធ្វើការនៅក្រុមហ៊ុនឯកជនក៏យើងត្រូវគ្រប់ច្បាប់របស់គេដែរអាហ្នឹងក៏គ្រប់ច្បាប់ខ្លួនឯងហើយគ្រប់ក្បាលការងារគឺវាច្បាស់លាស់ជាមួយនឹងពេលវេលារបស់យើងចានៅក្នុងកម្មវិធី Astra World បានដាក់វិញ្ញាសាមួយគឺបានប្រគល់ពានរង្វាន់ទៅដល់តារាណាដែលគ្រប់ពេលវេលាឥតខ្ចោះតើលីដាមានចម្លែកនៅក្នុងចិត្តទេចាសម្រាប់មានខ្ញុំបានទទួលពាននៅតារាដែលគ្រប់ពេលវេលាល្អឥតខ្ចោះបាទក្នុងអារម្មណ៍នឹងខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយមែនតើដោយសារតើការគោរពដល់ម្ចាស់កម្មវិធីនិងការឲ្យតម្លៃដល់ម្ចាស់កម្មវិធីក៏ដូចជាឲ្យតម្លៃខ្លួនឯងធ្វើឲ្យខ្ញុំទទួលបានពានមួយដល់វិស័យវិសាសម្រាប់ក្នុងជីវិតរបស់ខ្ញុំបាទហើយនាងខ្ញុំចង់និយាយប្រាប់បងមួយទៀតសម្រាប់នាងខ្ញុំផ្ទាល់គឺនៅក្នុងការសម្ដែងក្នុងការងារមួយថ្ងៃមួយថ្ងៃនាងខ្ញុំអត់ទទួលពីកន្លែងទេក្នុងមួយថ្ងៃនាងខ្ញុំទទួលតាមកន្លែងមិនថាមួយថ្ងៃហ្នឹងខ្ញុំទទួលធ្វើការឲ្យគេតាកន្លះថ្ងៃសោះកន្លះថ្ងៃទៀតក៏ខ្ញុំអត់ទទួលការងារមួយទៀតដែរព្រោះថាវាខ្លាចយើងមានអាខានអីមួយពាក់ព័ន្ធជាមួយនឹងភ្លើងពាក់ព័ន្ធជាមួយនឹងអ្វីមួយវាធ្វើឲ្យយើងស្ទះដល់ពេលអញ្ចឹងខាងក្រុមមួយខាងទៀតគាត់ថាយើងនឹងអត់គ្រប់ពេលវេលាដល់ពេលអញ្ចឹងក្នុងការងារដែលខ្ញុំទទួលមួយថ្ងៃគឺខ្ញុំទទួលតែមួយការងារទេចា៎ចំណុចនេះគឺខ្ញុំធ្លាប់ជួបដែរខ្ញុំធ្លាប់ជួបបញ្ហាដែលដាវ៉ាន់និយាយហ្នឹងគឺខ្ញុំធ្លាប់ជួបម្ដងមែនចឹងហ្នឹងគឺខឹងសម្បាខ្ញុំគឺរងចាំតែពេលទៅហើយខ្ញុំថា
បងខ្ញុំអត់មានចាច់ចេតនាទៅយឺតពេលទៅសារថាខ្ញុំថប់ថយចេះវាលេតវាលេតយូរមែនតើមកហើយគេចាំរងចាំយើងរហូតដល់យើងមកដល់ដល់ពេលអញ្ចឹងយើងមានអញ្ញាពាក្យអញ្ញាកើតមានថាសុំទោសគាត់ទៅហ្នឹងហើយចាននឹងអត់មានអសុំទោសប៉ុន្តែនឹងវាអត់មានបំណងអាហ្នឹងវាអត់មានបំណងមិនហ្នឹងបានលើកលោកជាឡាននិយាយថាលោកបានទទួលនៅវិញ្ញាសាច្រើនណាពីអប្សរាវត្តដែលខ្លះនៅក៏ធ្លាប់បានជួបប្រទេសពីមុនមកខ្លះក៏មិនដែលបានជួបវិញ្ញាសាឯខ្លះដែលលោកជាឡានមិនដែលធ្លាប់បានជួបជាពិសេសគឺចម្រៀងអារបៀបប្របៃនេះខ្មែរអារបៀបពីគេហើយនឹងល្ខោនបាសាហើយនឹងរាំលបាំគឺខ្ញុំអត់បានជួបទេហើយនឹងទូលេងរបៀបជាកផ្លែងក៏ខ្ញុំអត់បានជួបដែរហើយថាចេះតែលេងបានទៅទៅដល់មិនមកទៅទៅជាតែសិនតែបែរទទួលបានវិញ្ញាសាទាំងអស់នេះខ្ញុំគិតថាជាបទពិសោធន៍របស់ខ្ញុំមួយដែរបើសិនជាងជាយមលះនឹងទៅក៏វាល្អប្រសើរបើយើងព្រោះថាយើងជានាមជាតារាសម្ដែងត្រូវតែចេះបានច្រើនដែរមិនថាមិនល្អមិនល្អក៏យើងត្រូវកែខ្លួនជាងឲ្យបានល្អជាងនឹងប្រសើរទៅព្រោះថាធ្វើអីក៏ដោយតែដំបូងដំបូងវាមិនដែរបានល្អទេចា៎អញ្ចឹងត្រូវយើងជាយមអភិវឌ្ឍខ្លួនយើងដឹងថាចំណុចខ្លាំងណាខ្លះយើងខ្វះខាតលើកឡើងណាក៏ចំណុចនេះខ្លាំងយើងសិក្សាខ្លួនឯងរហូតមកហើយយើងស្រាប់រៀនច្បងយើងស្រាប់អ្នកដឹងឬស្រាប់អីអ្នកដែលគេបញ្យល់ប្រាប់យើងគុំតខឹងគេគេពេលវាយល់ប្រាប់យើងជួនកាលយើងគេព្រោះយល់ថាយើងថាឥឡូវយើងចំណុចអូនឯងខុសឡើយនេះចេះចេះចេះហើយបើយើងតខឹងគេក៏អត់កើតដែរចាយើងត្រូវស្ដាប់មើលថាកើការរីគុណមកគេដើម្បីយើងស្ដាប់ណាលើខ្លួនឯងឬការរីគុណមកគេនឹងធ្វើឲ្យយើងទម្លាក់ទឹកខ្លួនឯងយើងត្រូវស្ដាប់មើលតើថាគេយ៉ាងម៉េចចាគេថាក្នុងពិភពលោកនេះគ្មានអ្វីដែលត្រូវបានគេឲ្យមកយើងទៅទេដូចជាពាក្យទូមានទេបាទចាចុះចំពោះលោកជាឡៃចាយល់ថាតែពេលដែលយើងបានទទួលនៅវិញ្ញាសាគ្រប់តួអង្គទាំងអស់ដូចជាតួកាចលោកជាឡៃអត់ដែលបានសម្ដែងរឿងជាតួកាចទេតាំងពីទទួលវិញ្ញាសាមកធ្លាប់លេងតើធ្លាប់លេងតួកាចហ្នឹងហើយតួកផ្លែងតួកផ្លែងធ្លាប់ធ្លាប់ហើយដែរបាទយើងចេះបានទទួលនៅបាត់ផ្សាត់ច្រើនពីអប្សរាមកណាបាទធ្វើធ្វើច្រើនបាទហើយចូលចំពោះលីដាវិញ្ញាសាណាខ្លះនៅក្នុងកម្មវិធីអប្សរាវត្តដែលកញ្ញាមិនធ្លាប់ជួបចាវិញ្ញាសាដែលនេះខ្ញុំមិនធ្លាប់ជួបគឺវិញ្ញាសាមួយវិញ្ញាសាលេងសៀកចាហើយវិញ្ញាសាដែលអត់ទទួលបានមួយទៀតនោះគឺវាឡប់ៗតែបើសិនលោកជាយមជាមធ្វើឡប់ឡប់ទៀតជាយមតាមបងខំផឹងតែរងងាយហ្នឹងចាហើយអ្វីដែលនឹងខ្ញុំទទួលបានពីវិញ្ញាសាដែលនឹងខ្ញុំប្រឡងនៅក្នុងកម្មវិធីអប្សរាអវតហ្នឹងគឺទទួលបានច្រើនចាហើយក៏ជាបទពិសោធន៍សម្រាប់នឹងខ្ញុំហើយគាត់ថាចាពេលដែលគាត់ដាក់វិញ្ញាសាមកនឹងខ្ញុំមានអារម្មណ៍ថាភ័យចាភ័យអុយធំមិនចេះដូចជារបៀបយីកែលើអីចឹងហ្នឹងយើងអត់ធ្លាប់ចឹងហ្នឹងណាបងភ័យដល់ធ្វើមិនហ្នឹងទៅជួបអ្នកគ្រូគាត់បង្ហាញពីរបៀបចឹងចឹងទៅចុះឲ្យផ្ទះទៅព្យាយាមទៅថាងធ្វើឲ្យបានធ្វើឲ្យបានទូបាន 30% ក៏យកដែរចឹងហ្នឹងណាបងអញ្ចឹងអ្វីដែលនឹងខ្ញុំប្រឡងនៅក្នុងកម្មវិធីអប្សរាវត្តនឹងខ្ញុំទទួលបានបបិសោតច្រើនចំពោះវិញ្ញាសានីមួយនីមួយដែលបានដាក់មកឲ្យនឹងខ្ញុំចាបាទសូមសួរទៅលោកជាឡាយថាតើមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលគេប្រកាសពានរង្វាន់ពេលហ្នឹងមានអារម្មណ៍មួយថាដូចឡើងហោះចេញក្នុងខ្លួនខ្ញុំធ្វើពេកទៅពេកខ្លាំងយើងមិនដឹងស្មានថាយើងបានពានរង្វាន់បានមួយនឹងចង់និយាយចឹងហើយដល់ពេលដែលគេប្រកាសហ្នឹងគឺខ្ញុំដូចខ្ញុំនិយាយមុនចឹងហ្នឹងប្រឡងហោះពេកលើខ្លួនថាមិនដឹងស្មានថាបានពានរង្វាន់វិញចាបាទហើយចុះលីដាវិញមានអារម្មណ៍យ៉ាងម៉េចដែរចាសម្រាប់នឹងខ្ញុំក៏ដូចបងនឹងជាឡាយដែរមានអារម្មណ៍ថាដូចម៉េចក្ដុកចិត្តហ្មងណាបងចាដល់ពេលដែលនឹងខ្ញុំដើរទៅខ្ញុំមានអារម្មណ៍មួយថាដូចជើងនឹងរឹងមិនទេកាន់ដើរដល់លើឆាកហ្នឹងខ្ញុំចឹងតាដល់ដើរឡើងដល់លើហ្នឹងហើយលេងស្រាប់តែពេលនិយាយថាអរគុណ
និយាយភាសាធម្មតាទៅតែអរគុណទៅជាដើនវិញបងខ្ញុំជឹកខ្លួនឯងបើថាថ្ងៃហ្នឹងបើថាឧទាហរណ៍ថាចំពោះជើងដួលហ្នឹងមិនអាចអញ្ចឹងមិននេះហ្នឹងបងលោកសាវឡើងចដើអញ្ចឹងសពជួហ្នឹងហឹងច្បាស់ខ្ញុំអត់ដឹងមិនខ្មិចបើហឹងពេកអីហ្នឹងបាក់ហ្នឹងខ្លួនមែនតើចូលទៅហោបង្កត់កម្ដៅលេងរួចឆ្អឹងដើរទៅចំពោះជើងដួលលើឆាកទទួលពាន1000អើយចាអរគុណចាយើងមានសំណួរជាច្រើនទៀតប៉ុន្តែពេលនេះកំណត់អារម្មណ៍ចង់ឲ្យអ្នកទាំងពីរសម្ដែងរួមគ្នាចាបងចាសម្ដែងរឿងបានតារឿងកាដូប្រពន្ធខ្ញុំអ្នកបងខ្ញុំភ័យខ្លាំងណាស់នេះប្របាអូយអូនឯងទៅភ័យអីណែណែណែបងឯងតោងអាតកែនោះជាប់បងធានាថាអូនឯងដេកស៊ីហ្មងហើយគាត់នឹងនៅកំឡោះហើយក៏អូយទៅស្រឡាញ់អីកំឡោះនោះគ្មានលុយទេណែដាក់មានប្រពន្ធនឹងហើយសបលុយហើយងាយបោកទៀតហ៎តែខ្ញុំអត់ធ្លាប់ជុំប្របាណាបងអូយណែបងឯងទៅភ័យអីវិជាសន្ត្រីមានប្រមាណចំពុកប្រមាណក្បាច់អូនឯងបច្ចេកញអស់មកណាអុយមកយាមមកទៅបងខ្ញុំដូចប្រហាក់ណាណែបើគេឃើញឃើញមកគេយើងធ្វើជាសភាពកំត់កំកោះហើយបើគេប៉ះដៃខ្លួនឯងឯងធ្វើញ័រចឹងណាអីញ័រមកទៅបងបើធ្លាប់មានប្តីហើយហ្នឹងអុយមានប្តី10 20 30ដងក៏ដែរគាត់ឯងធ្វើសតសំដែងធ្វើថាដូចឯងនៅកំមុំចឹងអូនណាបច្ចុប្បន្នកំមុំបរិសុទ្ធតែដែលមករៀបការជាមួយបងនេះបងដឹងតាដឹងតាឯងញ៉ាំនេះគឺជាភក្តីឧត្តមភក្តីដ៏ល្អរបស់បងតែម្នាក់គត់បងមិនក្បត់អូនឯងនេះទេជឿបងទៅណាបងសំដីផ្អែមម៉េចញ៉ាំស្ករអស់ប្រហែលខាំអីថ្ងៃនេះអត់បានញ៉ាំស្ករផងតែអត់ឲ្យនិយាយមួយអូនគឺផ្អែមអញ្ចឹងហ្មងស្បតថាបងជាស្វាមីដ៏ល្អស្រឡាញ់ប្រពន្ធតែម្នាក់ឲ្យបងស្បតដាក់អីក៏បានដែរចង់ដាក់ស្បុតដាក់ពូជដាក់អីដាក់ជីវិតក៏បងដាក់មកពូជបងក៏បានដែរតនីឲ្យមកថាអូសមកមួយអូនហ្មងណាអឺហេណាខមកនឹងបងមិនក៏មិនលើកទៅអតេជន់ហ្នឹងណាបងលើកផ្លែទៅអាលូណែណែអាយកំពុងក៏ស្ទះផ្លូវអាយទៅដល់ហើយណែអីស្ទះផ្លូវអាម្ដុំស្ទឹងជ័យនេះងូស្ទះកកខ្លាំងណាបើស្ទុះតែយើងនឹងបឹងកេងកងមិនទៅស្ទះនៅស្ទឹងជ័យវិញអូខេបងជាកហុកហុកឲ្យទៅណាស៊ូច្រាំងអើបានបានទេបងមិនក៏យូរមែននេះអូយអូនឯងចាំតិចសិននៅតែកំពុងស្ទះផ្លូវមកដល់ឥឡូវហើយណាអញ្ចឹងហ៎អូអ្នកទាំងពីរចាំយូរហើយមែនទេអើជំរាបសួរលោកកិត្តិយសបាទជំរាបសួរលោកតាញ់ហ្វាយព្រះណាអើយកញ្ញាទូចសំសួនល្អណាអាយុប៉ុន្មានកញ្ញា18ឆ្នាំហើយ18ឆ្នាំធ្លាប់មានសង្សារនៅអូមិនធ្លាប់មានទេណែលោកខ្ញុំសួរនាងនេះឲ្យគាត់លោកឯងចេះតែឆ្លោជំនួសរហូតចឹងចាចាអឺគឺនាងអៀនច្រើននាងនៅកំមុំគឺខ្ញុំធ្លាប់នឹងណាលោកអត់ធ្លាប់មែនចាអូសំឡអែមងបោះគេនេះអត់ធ្លាប់អញ្ចឹងចាហើយមើលទៅរូបរាងនេះអាចចេះច្រៀងអត់មើលទៅអឺខ្ញុំមិនមែនអ្នកចម្រៀងទេបងប៉ុន្តែយ៉ាងម៉េចខ្ញុំអាចច្រៀងជាមួយបងម៉ាំបត់អីហ្នឹងអញ្ចឹង
ហើយចេះច្រៀងបទអីដែរគឺបទចាលួចចិត្តអូត្រូវប៉ាន់ហ្មងទៀតបទពូកចោចិត្តហ្មងអាបទចោលួចចិត្តហ្នឹងត្រូវហ្មងតោះឥឡូវកុំឲ្យនេះយើងសាកច្រៀងបទក្រៅខេលេងណាចាបងឲ្យគេដាក់អញ្ចឹងអូដៃឡាលោកដៃអូយស្អាតមែនទែនដៃហ៎អូយអឹមឲ្យដៃញោមហេះដៃគឺញោចង់ហ្នឹងណាបងអូចង់ច្រៀងហ៎ចង់ច្រៀងជាមួយលោកអកញ្ញាអូចង់ច្រៀងឥឡូវដល់កុំឲ្យលោកអងពេលយូរច្រៀងអូញោតតាក់ហ្មងនេះអូនៅកំបុងមកគេមែនបោះសក់ហ្មងណាតោះតោះច្រៀងច្រៀងដល់គេចាក់ភ្លេងភ្លេងសោណាលូអូយមកទៅនៅអែមមកគេមកមកស្រមោអ្នកណានៅមាត់បងអួយចោលលួយឬមួយជាវ័យរៀងដូចជាស្រីលន់ដូចជាផ្កាហេតប៉ែសមោសមោខ្ញុំនេះបងណាតប៉ែអូគឺបងបងគឺបងឈៀងបុតសមោនេះណាតាសមោប្រពន្ធមិញនៅអួតហេហេនេះនេះជាណាណាអឺចាបងខ្ញុំតមកពីស្រែអ្នកបងនេះក៏ថានាំខ្ញុំមកខ្ញុំនឹងមានអនាគតល្អរស់នៅស្រុកសុខស្រួលស្រួលទាំងចិត្តស្រួលទាំងកាយនឹងណាបងអូពេលបងចង់ដឹកញីបិសីឈ្មោះឡេអត់ទៅកូនពេញកតេលអត់គិតគូទេគិតតែស្រីញីចាមេបងមែនចាប៉ុន្តែពោះស្វាមីអ្នកស្រីឲ្យខ្ញុំរកឲ្យនេះចាអេណែណែណែឯងកុំចេះតែបកខោឈ្មោះអូណាកុំជឿតែគេគេនិយាយតែប្រេតតែប្រាទេអូឯងនៅមួយបងយូរអត់ជឿបងចិត្តបងឯងបងស្មោះមួយអូនឯងមែនតើណាកុំជឿកុំជឿបាទអ្នកនេះមិនជឿមើលទូរស័ព្ទថាអ្នកណាខករកអ្នកណាមិនដែរទៅពេកអាចារ្យមានពីអីមកដល់ស្រែទៀតទេបើមិនជឿដល់ចាស់ឆៃមើលទូរស័ព្ទបងប្រហែលទៅជឿអីគេអ្នកតៃបងជិះប្តីមិនឆៃអីអេទៅប៉លីសប៉ោះប៉លីសទាំងអស់គ្នាហិចអត់ទេអត់ទេកុំអាចទៅណាឈប់សិនចាំកម្មវិធីកំណត់អារម្មណ៍ចប់សិនណាតែប៉ិតតែគេឲ្យចម្លែងតែ2នាក់សោះនេះអូវិធីកោចូលដែរអត់ទេបានជាខ្លែមផងព្រោះឲ្យបងខ្ញុំចម្លែងតែ2នាក់ឲ្យគួយវិធីកោនៅត្រឹងអញ្ចឹងដូចវាអត់សូវសមក៏អស់មកមួយគ្នាអញ្ចឹងបានមិនសុវ័យអស់គ្នាចាកំដាប់អរងក្នុងវគ្គជីកោបកកាយយើងប៉ុណ្ណេះសូមស្លេតែត្រឹមណេសិនចាយើងនឹងជួបគ្នានៅក្នុងវគ្គក្រោយដែលជាវគ្គកំណប់នៃបទពិសោធន៍ជាបន្តទៀតតែនៅក្នុងពេលនេះសូមផ្លាស់ប្ដូរបរិយាកាសចាជួបជាមួយនឹងការសម្ដែងរបស់ដូនារ៉ាវិញម្ដងក្នុងវគ្គ Star Show ដែលនាំមកជូនដោយសំឡេងអនាម័យ Gaga សំឡេងអនាម័យ Gaga ត្រូវបានទទួលស្គាល់បញ្ជាក់គុណភាពពីស្ថាប័នប្រទេសសង្ហបុរីចិនហុងកុងនិងវៀតណាមហើយថែមទាំងបានឆ្លងកាត់ការពិសោធន៍
Vertex ពីស្ថាប័នជំនាញពីប្រទេសទាំងនោះបញ្ជាក់ពីគុណភាពល្អស័ក្តិសមសម្រាប់ស្ត្រីប្រើប្រាស់បានគ្រប់កលៈទេសៈ Gaga ស្ដើងរឹបស្និតងាយស្រួលយុវវ័យទទួលបានអារម្មណ៍ត្រជាក់គ្រប់ពេលវេលាកាន់តែជឿជាក់ Gaga ស្រស់ថ្លារាល់ថ្ងៃសម្លៃអនាម័យ Gaga ជាផលិតផលរបស់ក្រុមហ៊ុន Angel Trading Co Ltd អាចទំនាក់ទំនងបានតាមទូរស័ព្ទលេខ023 66 66 137សម្លៃអនាម័យ Gaga ថ្មីយុវវ័យទទួលបានអារម្មណ៍ត្រជាក់គ្រប់ពេលចាដែលលក្ខណៈពិសេសរបស់ Gaga គឺស្ថិតនៅក្នុងស្រទាប់ទី4ដែលជាស្រទាប់ដែលមានក្របចាជក់ទឹកបានល្អលើជីសម្លៃអនាម័យធម្មតាដល់ទៅ50ដងដែលនាំចូលដោយក្រុមហ៊ុន Sumitomo Seika ដែលជាក្រុមហ៊ុនដុលលបីពីប្រទេសជប៉ុនហើយក៏បានឆ្លងកាត់នឹងការពិសោធន៍នឹងការត្រួតពិនិត្យយ៉ាងម៉ត់ចត់ពីបណ្ដាប្រទេសចាលបីលបីជាច្រើននៅទូទាំងពិភពលោក Gaga ជាទីទុកចិត្តរបស់សុភនារីទាំងឡាយមន្ទីរព្យាបាលថ្មីឌួងសិតមន្ទីរព្យាបាលថ្មីឌួងសិតតនបណ្ឌិតមានប័ណ្ណពិសោធន៍យូរឆ្នាំមានក្រុមសិលធម៌ល្អឧបករណ៍ទំនើបមានដកដាក់ថ្មីពុតថ្មីនឹងដាំមង្គលក្នុងឆ្អឹងធ្វើថ្មិញឲ្យសមន្ទីរព្យាបាលថ្មិញឌួងសិតស្ថិតនៅខាងលិចឈៀងខាងត្បូងផ្សារទំនើបសូរិយាសូមបង្កើនស្នាមញញឹមនិងភាពជឿជាក់ជាមួយមន្ទីរព្យាបាលថ្មិញឌួងសិតបាទដូច្នេះសូមរីករាយជាមួយកណប់អារម្មណ៍ក្នុងវគ្គ Star Show អំណប់អារម្មណ៍រីរីស្វាគមន៍ក្នុងវគ្គ Star Show